យន្តហោះចម្បាំងរបស់រុស្ស៊ីបានទម្លាក់គ្រាប់បែកទៅលើទីក្រុងនៅក្នុងប្រទេសសេរីដើម្បីគ្រប់គ្រងដល់របបផ្ដាច់ការអាសាទប្រធានាធិបតីសេរីលោកបាសាអាឡាសាតបានទទួលបានការសន្យាជាថ្មីអំពីការគ្រប់គ្រងដោយគ្មានលក្ខខណ្ឌពីសម្ព័ន្ធមិត្តសំខាន់ៗរបស់គាត់គឺរុស្ស៊ីនិងអ៊ីរ៉ង់កាលពីថ្ងៃច័ន្ទទី2ខែធ្នូគណៈដែលកងកម្លាំងរបស់គាត់បានតស៊ូដើម្បីទប់ទល់ទៅនឹងការវាយលុកដោយក្រុមឧទាមដែលមិននឹកស្មានដល់មួយនៅភាគពាយ័ព្យនៃប្រទេសទាំងពីរបានផ្ដល់ការគ្រប់គ្រងផ្នែកការទូតនិងយោធាដោយយន្តហោះចម្បាំងបានកំណត់គោលដៅទៅលើតំបន់ដែលកាន់កាប់ដោយក្រុមឧទាមThe Observatory ដែលជាអ្នកខ្លាំមើលដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបានរាយការណ៍ថាការវាយប្រហារបានបណ្តាលឲ្យមានអ្នកស្លាប់និងរបួសទាំងជនស៊ីវិលនិងយុទ្ធជនបាទទោះបីជាមានកិច្ចខិតខំប្រឹងប្រែងទាំងនេះក៏ដោយក៏កងកម្លាំងឧទាមបានបន្តរុលទៅមុខតាមរយៈទីក្រុងអាឡេប៉ូដែលជាអតីតទីក្រុងដ៏ធំរបស់ប្រទេសសេរីនិងតំបន់បែបនោះពួកគេក៏បានដណ្ដើមយកបន្ថែមទៀតនៅក្នុងទីក្រុងហាម៉ាភាគខាងលិចនៃប្រទេសសេរីដោយបង្កើននៅសម្ពាធជាបន្តបន្ទាប់ទៅលើកងកម្លាំងគ្រប់គ្រងរបស់លោកអាសាទទាំងរុស្ស៊ីនិងអ៊ីរ៉ង់បានអះអាងសារជាថ្មីនៅការគ្រប់គ្រងរបស់ពួកគេចំពោះរបបអាសាទតាមរយៈសេចក្តីថ្លែងការណ៍ជាសាធារណៈជាបន្តបន្ទាប់អំពីការចូលរួមផ្នែកការទូតនិងសកម្មភាពយោធាប្រទេសទាំងពីរបានដើរតួនាទីយ៉ាងសំខាន់ក្នុងការគ្រប់គ្រងទៅលើរបបនេះចាប់តាំងពីសង្គ្រាមស៊ីវិលបានផ្ទុះឡើងនៅក្នុងឆ្នាំ2011ដែលគំរាមកំហែងដល់ការក្តាប់អំណាចរបស់លោកអាសាទទោះបីជាយ៉ាងណាក៏ដោយវានៅមិនច្បាស់ទេថាតើរុស្ស៊ីនិងអ៊ីរ៉ង់អាចធ្វើបានតាមការសន្យារបស់ពួកគេក្នុងការបញ្ឈប់ការរីកចម្រើនរបស់ក្រុមអូទៀមដែរឬទេជាពិសេសចាប់តាំងពីប្រទេសទាំងពីរនេះមិនបានយល់ព្រមក្នុងការបញ្ជូនកងទ័ពជើងគោកទៅជួយគ្រប់គ្រងដល់របបមួយនេះហើយសមត្ថភាពរបស់ក្រុមអូទៀមក្នុងការដណ្ដើមយកតំបន់ធំៗមួយចំនួននៃទឹកដីដែលគ្រប់គ្រងដោយរដ្ឋាភិបាលនៅក្នុងរយៈពេលត្រឹមតែប៉ុន្មានថ្ងៃនោះវាក៏បានលាតត្បាងឲ្យឃើញពីភាពទន់ខ្សោយនៅក្នុងសម្ព័ន្ធមិត្តដែលបានជួយដល់របបលោកអាសាទឲ្យកាន់តំណែងនៅក្នុងអំឡុងពេលសង្គ្រាមជាច្រើនឆ្នាំមកនេះការវាយប្រហាររបស់ក្រុមអូទៀមទៅលើក្រុងអាឡេប៉ូនិងតំបន់ជុំវិញនោះបានបង្ហាញនូវសញ្ញាមិនត្រឹមតែពីភាពរឹងមាំរបស់កងកម្លាំងប្រឆាំងប៉ុណ្ណោះទេគឺថែមទាំងអាចបង្ក្រាបទៅលើសមត្ថភាពរបស់លោកអាសាទដែលកំពុងគ្រប់គ្រងទៅក្នុងតំបន់ដែលពឹងផ្អែកខ្លាំងពេកទៅលើតែសម្ព័ន្ធមិត្តរបស់ខ្លួនដែលក្នុងការអំពាវនាវរវាងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននិងប្រធានាធិបតីអ៊ីរ៉ង់លោកម៉ាស៊ូតផេសេស្គីនមេដឹកនាំទាំងពីរបានសម្ដែងការគាំទ្រដោយគ្មានលក្ខខណ្ឌសម្រាប់រដ្ឋាភិបាលសេរីដោយហៅការលុកលុយរបស់ក្រុមអូទៀមថាជាការឈ្លានពានទ្រង់ទ្រាយធំដោយក្រុមភេរវករនិងក្រុមទំនើងនេះបើយោងតាមសេចក្តីថ្លែងការណ៍ពីការិយាល័យសារព័ត៌មានរបស់វិមានក្រមឡាំងការទម្លាក់គ្រាប់បែកដោយមិនរើសមុខរបស់រុស្ស៊ីទៅលើមន្ទីរពេទ្យសាលារៀននិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរួមទាំងគោលដៅរបស់ក្រុមអូទៀមនៅក្នុងប្រទេសសេរីបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្លាស់ប្តូរសង្គ្រាមទៅតាមការចង់បានរបស់ប្រធានាធិបតីអាសាទកាលពីជិត10ឆ្នាំមុនទោះបីជាយ៉ាងណាក៏ដោយឥឡូវនេះទីក្រុងមូស្គូកំពុងផ្តោតទៅលើការលុកលុយជាបន្តបន្ទាប់របស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែនដោយកាត់បន្ថយសមត្ថភាពរបស់ខ្លួនពីការគ្រប់គ្រងឲ្យបានខ្លាំងក្លាទៅលើរបបលោកអាសាទដោយកាលពីមុនកាលពីមុនទាំងអ៊ីរ៉ង់និងសម្ព័ន្ធមិត្តរបស់ខ្លួនហេសប៊ូឡាដែលជាក្រុមជីពលនៅក្នុងប្រទេសលីបង់បានបញ្ជូនកម្លាំងប្រយុទ្ធទៅជួយយោធារបស់ប្រទេសសេរីទោះបីជាយ៉ាងណានៅក្នុងរយៈពេលជាង1ឆ្នាំកន្លងមកនេះពួកគេបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរដោយសារតែការវាយប្រហាររបស់អ៊ីស្រាអែលហើយការដឹកនាំរបស់ក្រុមហេសប៊ូឡាត្រូវបានចុះខ្សោយយ៉ាងខ្លាំងដោយកងកម្លាំងរបស់ខ្លួនត្រូវបានខូចខាតយ៉ាងដំណំបន្ទាប់ពីសង្គ្រាមនាពេលថ្មីៗនេះជាមួយនឹងអ៊ីស្រាអែលដែលបានបញ្ចប់ដោយបទចុះបាញ់កាលពីសប្តាហ៍មុនទោះបីជាយ៉ាងនេះក្តីក្រុមអ្នកគ្រប់គ្រងលោកអាសាទហាក់បីដូចជាកំពុងគៀងគោគ្នាដើម្បីជួយដល់របបរបស់គាត់យោងតាមមន្ត្រីសន្តិសុខជាន់ខ្ពស់អ៊ីរ៉ាក់ម្នាក់ដែលបដិសេធមិនបញ្ចេញឈ្មោះនិងយោងទៅតាមសមាជិកនៃក្រុមប្រដាប់អាវុធចំនួន3បានដឹងថាយុទ្ធជនជាច្រើនប៉ុណ្ណេះដែលមកពីក្រុមទីនេះបានចូលជើងនៅតាមព្រំដែនរវាងអ៊ីរ៉ាក់និងស៊ីរីរួចហើយក្រុមទីនេះបានបញ្ជាក់ផងដែរថាក
កងកម្លាំងបន្ថែមទៀតក៏បានត្រៀមខ្លួនមកការពារលោកអាសាទផងដែរប្រសិនបើការលុកលុយរបស់ក្រុមអូទៀមបានឈានទៅមុខបន្តទៀតរុស្ស៊ីដោយមានយន្តហោះចម្បាំងឈរជើងនៅមូលដ្ឋានទ័ពអាកាសស៊ីរីបានបង្កើនការវិប្រហារតាមអាកាសទៅលើទឹកដីដែលកាន់កាប់ដោយក្រុមអូទៀមកាន់តែខ្លាំងបន្ទាប់ពីមានការរីកចម្រើនជាបន្តបន្ទាប់ដោយកងកម្លាំងប្រឆាំងរដ្ឋាភិបាលក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សស៊ីរីដែលជាអ្នកខ្លាំមើលដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបានរាយការណ៍ថាយន្តហោះចម្បាំងស៊ីរីនិងរុស្ស៊ីបានកំណត់គោលដៅជាច្រើនកន្លែងនៅទូទាំងទីក្រុងអាឡេប៉ូអ៊ីដលីបនិងហាម៉ានៅទីក្រុងអាឡេបជនស៊ីវិលយ៉ាងតិច13នាក់រួមទាំងកុមារ8នាក់ត្រូវបានស្លាប់នៅក្នុងការវាយប្រហារតាមអាកាសមួយនិងរាប់សិបនាក់ផ្សេងទៀតរងរបួសនៅក្នុងទីក្រុងអាឡេប៉ូយន្តហោះចម្បាំងរុស្ស៊ីតាមសេចក្តីរាយការណ៍ក៏បានសម្លាប់ជនស៊ីវិល4នាក់រួមទាំងកុមារ2នាក់នៅក្នុងឡុងពេលនៃការវាយប្រហារដាច់ដោយឡែកពីគ្នាអំពើហិង្សាដែលកំពុងកើតឡើងបានរំខានយ៉ាងខ្លាំងដល់ប្រតិបត្តិការមនុស្សធម៌នៅក្នុងតំបន់ដោយអ្នកនាំពាក្យអង្គការសហប្រជាជាតិលោក Stephen Dujarric បានបញ្ជាក់ថាអង្គការជំនួយដែលគ្រប់គ្រងដោយអង្គការសហប្រជាជាតិបានផ្អាកសកម្មភាពរបស់ពួកគេនៅក្នុងតំបន់ដែលរងផលប៉ះពាល់ដោយសារតែការប្រយុទ្ធជាថ្មីចំនួនដែលកំពុងកើតឡើងនៅក្នុងប្រទេសស៊ីរីបានប៉ះពាល់យ៉ាងខ្លាំងដល់យុទ្ធជនខើចនៅក្នុងទីក្រុងអាឡេប៉ូដែលជាក្រុមប្រឆាំងនឹងប្រទេសទូគីដោយមិនអាចទប់ទល់ទៅនឹងកងកម្លាំងអូទៀមរបស់ស៊ីរីដែលកំពុងរីកចម្រើននោះយុទ្ធជនខើចទីនេះបានទទួលយកការបដិជូននៃការឆ្លងកាត់ដោយសុវត្ថិភាពពីក្រុមអូទៀមហើយឥឡូវនេះពួកគេកំពុងជម្លៀសចេញពីតំបន់នោះតាមឡានក្រុងនិងផ្លាស់ប្តូរទីលំនៅទៅភាគអេសាននៃប្រទេសស៊ីរីជាកន្លែងដែលកងកម្លាំងខើចជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកដែលបានប្រយុទ្ធប្រឆាំងទៅនឹងក្រុមរដ្ឋអ៊ីស្លាមអស់រយៈពេលជិត1ទសវត្សរ៍មកហើយក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សនៅក្នុងប្រទេសស៊ីរីបានរាយការណ៍ថាការវាយប្រហារតាមអាកាសកាលពីថ្ងៃច័ន្ទបានកំណត់គោលដៅទៅលើជំរំសម្រាប់ជនភៀសខ្លួននៅភាគខាងជើងទីក្រុងអេលេបជាមួយនឹងផលវិបាកដ៏ធ្ងន់ធ្ងរអង្គការ White Helmet ដែលជាអង្គការការពារជនស៊ីវិលបានឆ្លើយតបទៅនឹងការវាយប្រហារនេះដោយបញ្ជាក់ថាបានរកឃើញសាកសពកុមារចំនួន5នាក់និងស្ត្រី2នាក់បន្ថែមលើនេះអ្នករបួស2នាក់គឺត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យនៅក្នុងការសងសឹកកងកម្លាំងអូទៀមបានបើកការវាយប្រហារដោយយន្តហោះដ្រូនរួមទាំងការវាយប្រហារមួយបានសម្ដៅទៅលើមន្ត្រីយោធានៃរបបនេះនៅភាគខាងជើងនៃទីក្រុងហាម៉ាយោងតាមអ្នកនាំពាក្យរបស់ក្រុមអូទៀមនេះគោលដៅមួយនៅក្នុងចំណោមដែលបានគ្រោងទុកគឺអដាមសណៃស៊ូហាល់អាល់អាសានដែលជាមេបញ្ជាការកងកម្លាំងពិសេសដែលល្បីល្បាញដោយសារតែតួនាទីរបស់គាត់ក្នុងការទម្លាក់គ្រាប់បែកទៅលើតំបន់ស៊ីវិលហើយមកដល់ពេលនេះវានៅតែមិនច្បាស់ទេថាតើអដាមសណៃអាល់ហាសានដែលស្ថិតក្រោមការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនោះនេះបានរងរបួសឬស្លាប់នៅក្នុងការវាយប្រហារឬយ៉ាងណានោះទេកាសែត The New York Times គណៈដែលមិនអាចទៀងទាត់ការអះអាងដោយឯករាជ្យនោះបានពិនិត្យមើលទៅលើវីដេអូនិងរូបថតដែលបានចែករំលែកដោយសកម្មជនបានបង្ហាញពីផលវិបាកនៃការទម្លាក់គ្រាប់បែកទៅក្នុងជំរំជនភៀសខ្លួនដែលបង្កឡើងដោយកងកម្លាំងរដ្ឋាភិបាលដែលគ្រប់គ្រងដោយរុស្ស៊ីហើយការបំផ្ទុះគ្រាប់បែកនេះបានវាយប្រហារស្របពេលដែលអ្នកខ្លះកំពុងទទួលទានអាហារពេលព្រឹកនិងថែមទាំងបានបំផ្លាញទៅលើតង់ដែលប្រើប្រាស់ជាផ្ទះបាយសម្រាប់ជនភៀសខ្លួនផងដែរសកម្មជនម្នាក់ទៀតក៏បានផ្ដល់វីដេអូដល់កាសែត The New York Times ដែលគាត់បានអះអាងថាបានថតចេញពីមន្ទីរពេទ្យដែលជាកន្លែងដែលជនរងគ្រោះរងការវាយប្រហារដោយការបំផ្ទុះគ្រាប់បែកនៅក្នុងវីដេអូមួយទៀតបុរសម្នាក់បានឈរនៅក្នុងចំណោមថង់សាកសពនៅលើឥដ្ឋដែលប្រឡាក់ទៅដោយឈាមដោយយំស្រែកសួរថានេះគឺជាកុមារអាយុ4ឆ្នាំតើភេទវករដែលពួកគេកំពុងទម្លាក់គ្រាប់បែកសម្ដៅនោះនៅឯណាពួកគេទាំងនេះគឺសុទ្ធតែជាកុមារប៉ុណ្ណោះទាំងរុស្ស៊ីនិងអ៊ីរ៉ង់រួមជាមួយនឹងរដ្ឋាភិបាលស៊ីរីបានចាត់ទុកក្រុមអូទៀមនេះថាជាអង្គការភេទវករហើយសេចក្តីថ្លែងការណ៍របស់ពួកគេកាលពីថ្ងៃច័ន្ទក៏បានបន្លឺឡើងនៅចំហមួយនេះដោយរាសានៅវោហាសាស្ត្ររបស់ពួកគេដដែលរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកអាបាសអារ៉ាជីបានទៅបំពេញទស្សនកិច្ចនៅក្នុងទីក្រុងដាម៉ាស់កាលពីថ្ងៃអាទិត្យ
ដើម្បីបញ្ជាក់សារជាថ្មីនៅការគ្រប់គ្រងរបស់អ៊ីរ៉ង់ចំពោះប្រធានាធិបតីស៊ីរីលោកបាសាអាល់អាសាដដោយសង្កត់ធ្ងន់ទៅលើតម្រូវការក្នុងការប្រឈមទៅនឹងគ្រោះថ្នាក់ដែលបង្កឡើងដោយកងកម្លាំងប្រឆាំងលោករ៉ាជីក៏បានបន្តដំណើរទស្សនកិច្ចការទូតរបស់គាត់ដោយធ្វើដំណើរទៅកាន់ទីក្រុងអង្ការ៉ាជាកន្លែងនៅក្នុងសន្និសីទសារព័ត៌មានរួមគ្នាជាមួយនឹងសមាភិកីតូគីដោយលោកបានប្រកាសថាអ៊ីរ៉ង់នឹងផ្ដល់ការគ្រប់គ្រងណាមួយដែលចាត់ទុកថាជាការចាំបាច់ដើម្បីលុបបំបាត់ជនក្បត់នេះបើយោងតាមភ្នាក់ងារសារព័ត៌មានរដ្ឋអ៊ីណាក្រុមដែលដឹកនាំការពិលុកដែលកំពុងបន្តនេះគឺហាយាត់ថារីអាល់សាមដែលធ្លាប់មានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយទាំងក្រុមរដ្ឋឥស្លាមនិងអាល់កៃដាប៉ុន្តែត្រូវបានផ្ដាច់ខ្លួនពីក្រុមទាំងពីរនេះកាលពីឆ្នាំមុនគណៈដែលក្រុមនេះបានព្យាយាមបង្ហាញខ្លួនឯងថាខ្លួនលែងបន្តជាក្រុមជ្រុលនិយមដោយកាលពីមុននៅក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះក្រុមនេះក៏នៅតែស្ថិតនៅក្នុងបញ្ជីដែលត្រូវបានចាត់តាំងជាអង្គការភេរវកដោយសហរដ្ឋអាមេរិកដោយសារតែអតីតកាលដ៏ចម្រុះចម្រាសរបស់ក្រុមនេះ